នៅក្នុងសត្រាអានិសង្សបិណ្ឌ លោកថាអញ្ចេះ មានរឿងថា បើសិនជាញាតិកាមេដាបៃតាដូនតាយើងនឹង គាត់មិនទាន់បានមកកើតទីល្អទេនោះ គាត់តែងតែមករកកូនចៅដើម្បីសុំសហុយថែម គឺសុំបាយទឹកហូប។ ហើយនិទានថា បើសិនជាមានកូន មិនមានកូនចៅណាធ្វើបន់ឲ្យទេ ពួកគាត់អត់ឃ្លានក្តៅក្រហាយក្នុងពោះ គាត់ស្រេកឃ្លាន គេថាគាត់ជេរ គាត់បដាសា គ្រួសារនឹងវាទៅជាលកម្មលកោះ មានកូនក៏មិនដឹងគុណ កើតជំងឺ កើតអត្តបាត ឬក៏កើតឧបសគ្គគ្រោះថ្នាក់ផ្សេងផ្សេង។ ដូចក្នុងបរាភវៈសោតគាថាទី4 លោកថា កូនប្រុសស្រីណាមានទ្រព្យធនធាន ហើយខ្លួនមិនបានចិញ្ចឹមមេដាបៃតាដែលចាស់ជរា ហេតុនោះទៅជានាំឲ្យវិនាស។ មានន័យថា បើគ្រួសារណាលះបង់ម៉ែឪចោល វិនាស។ ចឹងបានក្នុងសត្រានិសង្ឃបិណ្ឌមានពាក្យថា ញាតិទាំងនោះនឹងផ្ដាសាឲ្យយើងជួបឧបសគ្គ ជួបគ្រោះថ្នាក់។ ក៏ប៉ុន្តែផ្ទុយត្រឡប់ទៅវិញ បើសិនជាមានកូនណាធ្វើបុណ្យឧទ្ទិសទៅឲ្យមេដាបៃតាទាំងនោះ នឹងត្រេកអរសាទរ ហើយជូនពរ យើងនឹងទទួលបានពរជ័យពីម៉ែឪពីដូនតាទាំងនោះ ជូនពរឲ្យកូនរកស៊ីមានបាន ឲ្យកូនមានលៀប ឲ្យកូនមានកិត្តិយស ឲ្យកូនមានកេរ្តិ៍ឈ្មោះ ឲ្យរុងរឿង ឲ្យភ្លឺស្វាង ឲ្យសុខភាពល្អ។ ពរជាអនេកកបកាដែលទទួលបានពីមេដាបៃតាជាព្រះណែ ប្រសើរណាស់។ ហើយមិនត្រឹមតែមេដាបៃតា ព្រលឹងដូនតាជូនពរទេ ទេវតាទាំងឡាយនៅគ្រប់ទិសទីកន្លែងនេះ លោកមានភ្នែកទឹកតិចទឹក លោកមើលដឹងថានរណាជាកូនល្អ លោកនឹងមកថែរក្សាណានឹង។ ចឹងហើយបានកូនមានធម៌កតញ្ញូនេះ ទៅណាមកណាមានទេវតាតាមថែរក្សា។